បាទសូមគោរពជំរាបសួរបងប្អូនពូមីងព្រមស្រីទាំងអស់គ្នាបាទជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូថ្មីមួយទៀតហើយបាទដែលនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាមកទស្សនាគំនូរផលមួយផ្ទាំងដែលធ្វើពីស៊ីម៉ង់ធ្វើពីរូបប្រមូលផលបាទរូបនេះដែរបានធ្វើឡើងនៅក្នុងភោជនីយដ្ឋានមួយកន្លែងបាទមានឈ្មោះថាចំការក្រវ៉ាន់បាទភោជនីយដ្ឋានចំការក្រវ៉ាន់នេះដែរមានទីតាំងស្ថិតនៅព្រែកឯងម្ដុំទល់មុខរោងចក្រ Tiger បាទនៅក្នុងវីដេអូនេះខ្ញុំមានបង្ហាញឈ្មោះហាងនិងលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងផងដែរបាទបើបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកពិសាអាហារពិតជាមិនខកបំណងទេបាទលើពីនេះទៀតហាងមានទីធ្លាធំទូលាយមានដាំឈើជាច្រើនដែលបានផ្ដល់ម្លប់ត្រជាក់ស្រួលក្នុងបរិវេណហាងទាំងមូលបាទហើយខ្ញុំក៏សូមអរគុណដល់ម្ចាស់ហាងផងដែរបាទដែលបានផ្ដល់ការងារឲ្យខ្ញុំបានទៅធ្វើនៅទីនេះបាទសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ខាងគំនូរផុសដោយដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះសូមបងប្អូនខមមិនសាកសួរព័ត៌មាននៅខាងក្រោមវីដេអូនេះផ្ទាល់ឬក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលខ្ញុំបានដាក់នៅលើវីដេអូនេះក៏ដូចជានៅលើ description ផងដែរបាទបងប្អូនអាចទំនាក់ទំនងមកដើម្បីសួរព័ត៌មានបន្ថែមក្នុងការសូនរូបសម្រាប់លម្អតាមជញ្ជាំងរបងហាងផ្ទះសំណាក់សន្តាគារឬក៏ជញ្ជាំងផ្សេងគ្រប់ប្រភេទបាទលើពីនេះទៀតខ្ញុំក៏មានទទួលគូគំនូរគ្រប់ប្រភេទផងដែរបាទជាចុងក្រោយប្រសិនជាពុំមីបងប្អូនចង់បានវីដេអូថ្មីបន្តទៀតដែលបង្ហាញទាក់ទងទៅនឹងផ្នែកគំនូរឬក៏ចម្លាក់ផ្សេងសូមបងប្អូនកុំភ្លេចជួយចុចជាវឬ subscribe និងដាក់រូបកណ្ដឹងឲ្យ channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីបន្តទៀតបាទតោះអញ្ចឹងទៅតាមដានវីដេអូយើងទាំងអស់គ្នាក្នុងការដាក់ពណ៌នៅលើគំនូរផុសរបស់យើងនិងពេលដែលយើងដាក់ពណ៌រួចជាស្រេចបាទសូមអរគុណ